នេះគឺជារបៀបដែលយើងបដូរ hero នៅកន្លែង background អីចឹងណាអ្នកគ្នានិយាយពីថាហ្នឹងយើងស្រឡាញ់ hero អីគឺយើងដាក់ហ្នឹងទៅនិយាយពីថាគឺមាន hero តាម season តែម្ដងនេះចង់បានកលាគឺដាក់កលាចង់បាន Lucas គឺដាក់ Lucas តែដូចនិយាយចឹងអ្នកគ្នាវាមានតែប្រហែល season ទេពី season 38រហូតដល់ season 30អីចឹងណាចឹងយើងកុំឲ្យខាតពេលយូរយើងទៅមើលទាំងអស់គ្នាថាគេបដូរបែបណាហើយបើសិនជាអ្នកគ្នាមានតម្រូវការដាក់ពេជ្រ Mobile Legend អីហ្នឹងណាកុំភ្លេចខាង Movie and Store ចឹងជាដំបូងយើងចុចចូលកន្លែង rank នេះសិនមកអ្នកនរគ្នាហើយបន្តមកទៀតយើងចុចចូលកន្លែង season info ហើយអ្នកនរគ្នាចុចចូលកន្លែង timeless capture អញ្ចឹងពេលដែលចូលទៅដល់បាទគឺយើងមាន interface មួយដែលអាចឲ្យយើងជ្រើសរើសដូរ hero អីចឹងអ្នកនរគ្នាដូចនិយាយអញ្ចឹងអ្នកនរគ្នាចង់ដាក់ hero អីគឺដាក់នឹងទៅវាមានពី season 38រហូតដល់30អីចឹងអ្នកនរគ្នាចង់ដាក់ឡៃឡាក៏បានដូចគ្នាដែរនិយាយពីថាគឺ wow សិចតែម្ដងបាទក៏ប៉ុន្តែអា hero ពួកហ្នឹងគឺអត់ទាន់មាន skin ទេអញ្ចឹងអាចថ្ងៃអនាគតទៅគេនឹងបន្ថែម skin បន្ថែមអីអីចឹងណាអ្នកនរគ្នាហើយបើសិនជាអ្នកនរគ្នាចង់ដាក់ background មួយហ្នឹងអ្នកនរគ្នាគ្រាន់តែដាក់ពាក្យ choose ទៅអ្នកនរគ្នានឹងបានហើយអញ្ចឹងអត់មានអីពិបាកទេអ្នកនរគ្នាចង់ដាក់ hero មួយណាគឺដាក់មួយហ្នឹងទៅពេលដែលចុចហ្នឹងហើយអ្នកនរគ្នាចេញមកវិញមកអ្នកនរគ្នានឹងឃើញ background hero មួយហ្នឹងហើយអូសិចសាហាវតែម្ដងអញ្ចឹងជាចុងក្រោយអ្នកនរគ្នាកុំភ្លេចជួយ like ជួយ share វីដេអូហ្នឹងផងហើយនឹង follow ខ្ញុំម្នាក់មួយផងអ្នកនរគ្នាដើម្បីដឹងព័ត៌មានថ្មីៗទាក់ទងពី Mobile Legends អីចឹងហ្នឹងណា។